ទេសនាជាបន្តបន្តចូលពីធម៌ពិសេសទេសនាកាន់ទី9ចប់សពគ្រប់ទេទៅព្រះអង្គគង់យកប្រកាសថាសូមរតនាយាងនិមន្តសម្រាប់ពរជាគណៈប្រទេរាប្រទេរាគ្រប់ព្រះអង្គនិងអញ្ជើញឯកឧត្តមលោកជាទៀងលោកបញ្ញាលោកបុត្រស្រីនិងពុទ្ធបរិស័ទព្រះកថាសត្តកនិងស្នាព្រះទោវិសេសទេសនាព្រះមហាវីសកលជាតបកានទី10ដែលសម្ដែងដោយព្រះគោទិសរិយប្រទេសិសិជនជោទិបញ្ញោបរិជាគណៈអង្គតយុគោសតើបតតៃនីកាំងនោះប្រពោធិសត្វខត្តិយៈនរេប្រវេសន្តោបវប្រពោធិសត្វមានសទ្ធាច្រត្នាទាំងសម្ដេចប្រជាយានារីស្រីសន្តោបវក្សត្រីសមតនិយងតាំងពីប្រអង្គទ្រង់ប្រសោមណោះសន្សំបិយបតតទានដល់ផ្សេងសានក្នុងព្រះហរតីនៅអៃដល់ព្រៃកន្ធមាសកលទើបសម្ដេចព្រះអមរិន្ទន្តកោសីទ្រង់នៅក្នុងកំឡុងព្រះហរតីដើម្បីជាប្រយោជន៍នៃព្រះបរមពុរិស័ទណឹងនឹងបានថាជាព្រះសម្មាសម្ពុទ្ធញ្ញាណហើយយោនាថ្ងៃម្សិលមិញនោះព្រះអង្គបរិជ្ជទានបរិជ្ជបតាបត្រីលើកយកព្រះបរមត្ថបារមីដល់ជាមកុដនៃទានឲ្យទៅជួយចុកចិនកំសត់អត់ឃ្លានលំបាកស្មើប្រៃអីដល់ជាអលារកពេក្រៃនៅតែវររតរាជកញ្ញានាងមន្ត្រីជាកម្មហេសី
បើអញនឹងស្ងៀមនៅយល់ជាបងសេចក្តីពុំខានត្រៃមានមនុស្សជាជាតិមយាតសាមានចូលមកកាន់សំណាក់សូមប្រកាសមហេសីប្រងនឹងលើកយកព្រះនាងមន្ត្រីឲ្យទៅជាទៀនត្បិតត្រង់ពំមានពរិយហារតីរញរៀងឡើយអោអនិច្ចាយសំនឹងសាបសូនប្រពុជគង់វងមកលដល់តំរបស់សត្រីអត្បៃណានឹងប្រតិបត្តិឧបដ្ឋានឹងបំរើនឹងរវៀងលៀងចែងចាវចរិយាព្រះអង្គចម្រើនមេត្តាក៏នឹងសវេកតស្លុតប្រតិតែមួយព្រះអង្គឯងនៅកណ្ដាលព្រៃប្រក្សាអាត្មាអញនឹងនៅស្ងៀមពុំបានចង់ភៀសប្រានទៅកាន់សំណាក់ព្រះអង្គសូមឲ្យព្រះរាជាទាននាងមន្ត្រីឲ្យបានក្រន់តែហេតុបន្តិចបន្តួចហើយសម្អាតមាអញថ្វាយសម្ដេចព្រះនាងមន្ត្រីទៅព្រះអង្គវិញទើបសត្វទាំងពីរព្រះអង្គនឹងបានគង់នៅផ្សេងផ្សានសប្បាយក្នុងព្រះរាជាហឫទ័យហើយដល់អាស្រមនៅក្នុងពេលនោះឯងងបាបតណៃនីកាណោនីកាណរុណោតៃរស្មីស្រណៈបំព្រៀងស្រាំងស្រៃសម្ដេចព្រះសហស្នេហ៍ថ្លៃភេទដោយមហិទ្ធិឫទ្ធិនិមិត្តឲ្យតោជាតាព្រាមចាស់ចរិយស្ពាយាមកាន់ឈើច្រត់រំប៉ោទុស័យសម្បល់លឿងទុំបំសំនៅអគ្រឿងបរខាធ្វើអាកាខរិយាកំឲ្យសត្វទាំងពីរមានប្រតិសង្ស័យឡើយហើយក៏ដើរទន្ទប់លលោកចូលមកដល់ហើយក៏អង្គុយនៅមុខព្រះបរមសាលាលើខណ្ឌថានមស្ការហើយថ្លែងទូលថាបបិនប្រតបដ៏មានប្រតិសម្បរហើយកញ្ចនុខ្ញុំតេជីសុំសួរអំពីទុក្ខសោករោគាដែលយាយីប្រកាយឬមួយពុំមានសេចក្តីក្រៅក្រហល់ក្រហាយរំជួលក្នុងរាជហឫទ័យរបស់ព្រះអង្គទេឬស្ដេចគង់ចម្រើនមេត្តាភាពនីអោពៀលមរតើយ៉ាងមានមករំលៀងរំលាយព្រះអាស្រមឬមួយត្រង់ចម្រើនព្រះវិហារសាមគ្គីញាណអសត្វផងទាំងឡាយពំហ៊ានមកបៀតបៀនមូលលក្ខណៈពហុមួយទៀតសោតផលាហានិយឋាននេះតើយ៉ាងមានបរិបោគុំក្រឬក្រនរកបានឆានពំសូវក្រពេកទេណាអមិចាបបកិនគួពុំគួរណាសូមតែទ្រង់ព្រះមេត្តាករណាប្រោសសន្តោសប្រោសប្រណីដល់ខ្ញុំតាជីព្រាមចាស់ចរិយានៅក្នុងកាលគ្រាឥឡូវនេះឯញោមឯបង្កន់តេសេមហាសតោបបកិនហើយនីកាលនោះកាលឥន្ទព្រាមក្រាបបង្គំទូលយ៉ាងនេះហើយទើបប្រាប់បណ្ដោពុទ្ធវង្សទ្រង់សម្ដែងសំណាលរតៈតបទៅតាជីព្រាមមានប្របន្ទូលដោយឆ្នៃថាអើព្រះមើលរីទុកសោករោគាមរឹកមានយងក្នុងក៏ពំមានមកបៀតបៀនពាធីយយីនៅសពថ្ងៃនេះសឹងសុខសប្បាយអែអផលផលផងទាំងឡាយដែលឆាន់ក៏មានពាក់ពេញដោយព្រៃក្រនប្រស្រ័យបេះបានបរិភោគគុំសោក្រពេកទេណាតាជីអើតាំងពីយើងចាញ់អំពីបរិស្រីមហានគរមកមួជាតមអិស័យសត្វកណ្ដូមានសាបានចំនួន7ខែផ្លាយហើយហរញ្ញេជីវិសាខណងព្រាមហើយពំបានយល់មុខណាស់ណាមួយទៅមកដល់អាយយល់តែសត្វផងទាំងឡាយបានជាគ្នាកំដរក្នុងព្រៃក្រនក៏ខ្នៅព្រាចហរតីលហែលហើយទើបទៅថ្ងៃនេះឯងហើយ
បានយល់មុខតាជាអាចារ្យប្រកបប្រការនៅសរិសុស្ដីឧត្តមសំខាន់សយភេទអីចាងពេទុតិយ៉ាងពុក្លៀតក្លៀលងវាយយុពេជាគម្រប់ពីដំបរិបោកាពីម្សិលមិញនោះក្នុងចិត្តវាសាត្រេកអអត់ឧបមាអភិមាយសង្វាតមកដល់អាស្រមកំបារំក្រែងចិត្តយ៉ាងឡាយណព្រាមតាមតែចិត្តនឹកចប់បក្ខាលយាសោអញ្ជើញងូតទឹកចម្រាស់ក្អែលឲ្យបានខ្សែមខ្សានសបាយភុញចក្រមេផលាហាផងទាំងឡាយអំពីម្សិលមិញក៏មានគ្រប់គ្រាន់ទាំងឡាយដល់បរិបូរមានទាំងខ្នុរស្វាយព្រេងព្រួចលោកនិលភ្លៅត្រាវដំឡងដងអង្កលនាងគាត់ល្មត់សេតាមប្រេងមប្រាងនាងសាទសេបនសឹងដ៏មានអជារូបពិសាផ្សេងផ្សេងអំពីគ្នាពុំជួចត់វិញល្បីឡើយទាំងទឹកបំផែមផែមក៏ជាចំណៃព្រៃតាមតែរកឆាន់ឆៃក៏មាននីថានិងអញ្ញអេវង្តេនសត្ថង្គបដិសន្ថារង្កត្វាមហាសត្តោអហៈព្រះបរមពុរិស័ទសំណេះសំណាលសាសួរអន្តព្រាមដូច្នេះហើយទើបព្រះអង្គមានព្រះបន្ទូលថាអើយើងសូមសួរណាព្រាមហើយឯត្រីខេតខេមប្រហែលមកពីនេះកំរោណែណានឹងដើរមកដល់មានតែតជីចច្ចរីទុរពលក្រំគ្រាក្នុងកងកំពកឧស្សាហ៍ដើរជួចជ្រោចជ្រោកមកកាន់អាយខ្វល់ខ្វាយរកថ្នាំធ្វើជាគ្រូពេទ្យឬមួយវង្វេងផ្លូវមកដល់ទីឋាននេះឬមួយសំណេះសំណាលជាមួយនឹងយើងនាឋានអាយនេះចូលតជីប្រាប់យើងក្នុងគ្រាឥឡូវនេះអាយញោមហើយអន្តព្រាមបានស្នាប់ព្រះរាជាអង្គការដ៏មានសម្ដីពិរោះសាសាយ៉ាងដូច្នេះហើយក៏ក្រាបបង្គំទូលថាបើប៉ិនព្រះមហារិទ្ធិសំភារដល់ជាឥសោបណ្ដោចិត្តវងត្រង់ចាប់បុរិស័ទដល់ប្រសហើយរីតាជីនេះជាមនុស្សចាស់ចរាខំត្រាច់លីលាមកដល់សំណាក់ព្រះអង្គនេះប្រាថ្នាតែមកសុំសម្ដេចព្រះនាងមន្ត្រីជាកល្យាណីដល់ជាព្រះកមហេសីនៃព្រះអង្គសូមទ្រង់ប្រោសព្រះរាជទានខ្ញុំតាជីក្នុងគ្រាឥឡូវនេះឯញោមអេវង្គតតេបេមហាសត្តោបបិតណៃសម្ដេចព្រះបរមពុរិស័ទបានស្នាប់អន្តព្រាមក្រាបទូលថ្លែងសម្ដេចសេចក្តីលំបាកទាំងនោះតាំងចាត់ស្មោះចំពោះមកសូមព្រះរាជទានព្រះកជយានាថ្ងៃនោះព្រះអង្គក៏ស្មោះសរក្នុងព្រះរាជហឫទ័យមានប្រថាប្រំប្រៃហើយទ្រង់សម្ដែងថ្លែងទូលថាមនីលប្រស្នែងព្រាមហើយយើងនឹងលើកសម្ដេចព្រះភវតីមនាងមន្ត្រីឲ្យទៅជាទានតាជីតាមសេចក្តីស្នើសុំយើងមិនមានចិត្តរញរារំភើបញាប់ញ័រនឹងការបរិច្ចាគទានព្រោះចិត្តយើងត្រេកអរនឹងការឲ្យទានពុំមានដាក់កម្បាំងរបស់អ្វីតិចតួចនឹងស្មោញាចោលឡើយតាជីកំថាឡើយតែនាងមន្ត្រីជាបេហារាទានបើមានស្មោបំណងមកសូមសាច់សួតថ្លាប្រមាថបែដងក៏នឹងកាត់ឲ្យជាទានតាមសុចរិតយុត្តិធម៌យកជីវិតឲ្យជាទានដោយយកសារពេជ្ជនាញាណជាសាសនាចារ្យប្រាថ្នាតែបានត្រាស់ជាប្រពុតនាំអស់សពសត្វផងទាំងឡាយក្នុងវាលវត្តសង្សារទៅកាន់ត្រៃអមតៈ
គឺមហាទពាននិយាយនោះហងលោកប្រពោរិស័តមានបន្ទូលយ៉ាងនេះហើយស្រេចស្នេហ៍ក៏យកព្រះកណ្ដីដងប្រតកវារីស្រោចលើដៃព្រៀមព្រៀមទ្រង់ព្រះរាជទានអកជាយាឲ្យទៅព្រៀមនៅក្នុងកាលនោះឯញោមបបបណ្ណាយនីកាលនោះសម្ដេចព្រះឥន្ទ្រាធិរាជទ្រង់ជ្រាបសភាពព្រះអធិស្ស្រ័យដល់ប្រសាថ្លាថ្លៃនៃក្សត្រាក្សត្រីទាំងពីរប្រងហើយក៏ទ្រង់ត្រាសរសើរព្រះបរមពោធិសត្វថាបបបណ្ណសត្វថ្លៃប្រសើរីសម្ដេចព្រះនិមន្ត្រីនេះទុកស្មារតីព្រះនេតរបស់ព្រះអង្គពុំនោះសោដោយកលជីវិតព្រះអង្គពុំគិតឧស្សាហ៍ណាស់បងអើយជាទៀនកំរោបកុលឯណាមួយនឹងធ្វើបានដូចជាព្រះអង្គឡើយសូមព្រះអង្គទ្រង់ព្រះមេត្តាអត់ទោសប្រោសខ្ញុំតាជីត្បិតស្នេហ៍លើកយកព្រះនាងមន្ត្រីមកអើយជាទៀនព្រះគុណនោះធំគុណប្រមាណណាស់ខ្ញុំតាជីទទួលព្រះជាទៀនទុកលើសិរសានិងថែរសានៅក្នុងរូបចិត្តជីវិតរបស់ខ្ញុំម្ចាស់ក្បិតខ្ញុំតាជីក៏ចាស់ចរារោគាក៏បៀតមានក្នុងខ្លួនប្រាណហើយចិត្តជួននឹងមរណារូបអន្តការឥតខ្លឹមសារសូមសោះទៅទេនឹងទទួលព្រះជាទៀននោះយល់ពុំគាត់ជាក្របដល់ប្រសើរឡើយមួយសតរអង្គជាអមោខត្តយវងប្រមែងតែងព្រះរាជសទ្ធាត្រកាលលើលែងមនុស្សផងទាំងឡាយខ្ញុំតាជីក៏ត្រេកអរសោមនស្សនិងព្រះរាជហឫទ័យសូមថ្វាយព្រះនាងមន្ត្រីដល់ព្រះអង្គវិញនឹងបានបំពេញមេត្តាព្រមវិហារកុំឲ្យមានអពលដើម្បីចម្រើនព្រះរាជកុសលឲ្យបានចម្រើនកើនតទៅមុខទៀតនឹងបាននាំអស់សត្វទៅដាក់ដល់បរិស្រីមហានគរសម្ដេចព្រះឥន្ទ្រាធិរាជក្រាបទូលស្រេចហើយគុំលំឡាយទៅសម្ដែងថ្លែងព្រះអង្គឲ្យព្រះបរមពោធិសត្វជ្រាបច្បាស់ថាព្រះអង្គគឺជាអង្គអមរិនឥន្ទ្រាធិរាជហើយទ្រង់មានទេវៈអង្គការព្រះរាជទាននៅប្រកបតាម8ប្រការនៅក្នុងពេលនោះដូច្នេះថាបបិនព្រះអង្គដ៏ទ្រង់ព្រះរាជសទ្ធាឲ្យរីខ្ញុំនេះពុំមែនគឺព្រាហ្មណ៍ព្រះធិជាមនុស្សសាមញ្ញធម្មតាឡើយអញខ្ញុំនេះគឺជាអង្គសិយអមរិនឥន្ទ្រាធិរាជស្ថិតនៅនាឋានត្រៃត្រង្សាចុះមកទំនប់បំរុងបំពេញទានបារមីដើម្បីឲ្យព្រះអង្គបានសម្រេចព្រះសម្ពោធិសម្ភារហើយនឹងថ្វាយប្រពរ8ប្រការដល់ព្រះអង្គក្នុងកាលនៅនឹងឯងផងបបិនហើយនាការសម្ដេចព្រះឥន្ទ្រាធិរាជកំពុងមានវិរិយអង្គការនោះក៏ត្រង់ដំណែងផ្លែងអត្តភាពជាទឹកមួយរំពេចមានពន្លឺរស្មីភ្លឺប្រងព្រាយប៉ុនរាយឆើតឆាយហើយត្រង់ធានឡើងឋិតនៅនភាអាកាសមានពន្លឺរស្មីភ្លឺស្រឡះដោយកាលប្រសូរិយាទើបព្រះពីទឹកបោពីដោយឆ្នងឯញោមតតោពោធិសត្វតោបោពិតណៃនាកាលដ៏ព្រះបរមពោធិសត្វមហាបរិរតស្រេចត្រង់ជ្រាបអស់អាអបាលនោះហើយកាលព្រះអង្គនឹងទទួលយកប្រពរពីព្រះឥន្ទ្រាធិរាជត្រង់ក្រាបបង្គំសូត្រជាបទប្រគាថាដូច្នេះថាវរញ្ញេមេអតោសុខកសពពុតានមិសរៈទេតាមអនុស្សយយតោបតាំងសកាំងខរាំង
បបពិនប្រអិនព្រះទ្រេជហើយបោជាធំចំបងអស្ថាតផងទាំងឡាយបើព្រះអង្គត្រង់ព្រះជាទៀនប្រពោដល់យើងខ្ញុំមិញនេះឯប្រពោទី1នោះសូមអោយព្រះវររាជមេត្តាបៃតាសពរាជហរតីត្រេកអរសាទរជាមួយនឹងយើងខ្ញុំការត្រឡប់ចេញអំពីព្រៃទៅដល់រាជបុរីស្រីមហានគររបស់ខ្លួនវិញហើយសូមអោយព្រះរោរាជមេត្តាបៃតាអញ្ជើញយើងខ្ញុំអោយនៅគ្រប់គ្រងរាជសម្បត្តិបាឋមេតាំងវរង្គបរិយយើងខ្ញុំសូមទទួលយកប្រពន្ធនេះជាបឋមជាទី1ប្រការមួយសោតកាលយើងខ្ញុំបានគ្រប់គ្រងរាជសម្បត្តិសូមកុំឲ្យយើងខ្ញុំគាត់ចិត្តនឹងការសម្លាប់មនុស្សម្នាមហាជនផងទាំងឡាយឡើយទោះបីមានទោសខុសដល់ស្នាប់ក៏សូមអោយយើងខ្ញុំជួយដោះទុក្ខសពសត្វផងឲ្យផុតពីការស្កាត់សម្លាប់តតែបានទុតិយំបរង្គវរេយើងខ្ញុំសូមទទួលយកប្រពន្ធនៃជាគម្រប់ពីប្រការមួយទៀតសោតរីអមនុមនីប្រជាជនផងទោះចាក់ក្មេងក្រមុំកំឡោះក្តីតែមានសេចក្តីក្រកំសត់តោកយ៉ាងលំបាកវេទនាក៏សូមចូលមកទីពឹងអាស្រ័យយើងខ្ញុំទទួលយកទានទៅចិញ្ចឹមជីវិតជាសុខសប្បាយតាមប្រក្រតីតទៅតតយេតាំងបរង្គវរេយើងខ្ញុំសូមទទួលយកប្រពន្ធនៃជាគម្រប់3ប្រការមួយទៀតសោតរេមាទុក្រៀមនាំក្តីបង្កប្រមាទនាំឲ្យបាត់បង់សទ្ធាបាត់បង់នូវគុណធម៌ដោយសក្តីតម្រេកតណ្ហាក្នុងកាមេសមិច្ឆាចារៈជាអំពើអកុសលក្តីសូមកុំឲ្យដិតដល់កើតមានក្នុងខណ្ឌសន្តានរបស់យើងខ្ញុំឡើយសូមឲ្យយើងខ្ញុំបានស្និទ្ធស្នាលស្នើនឹងព្រះនាងមន្ត្រីកំបីលោកក្នុងមណាយស្ត្រីដតីណាមួយឡើយចតតេតាំងបរង្គវរេយើងខ្ញុំសូមទទួលយកប្រពន្ធនេះជាគម្រប់4បបកិនសំណៃប្រមរិនអង្កោសីឲ្យយើងខ្ញុំសូមឲ្យព្រះរាជអរតាំងទ្វេហាគឺចៅជលីនិងមេក្រស្នាមានប្រជញ្ញាយុយឺនយូហើយសូមឲ្យបានគ្រប់គ្រងដែនដីចេតកោបរិស្រីមហានគរតាមគន្លងធម៌នៃខត្តយប្រពៃណីបញ្ចមេតាំងវរង្គវរេយើងខ្ញុំសូមទទួលយកប្រពន្ធនេះជាគម្រប់5ប្រការមួយទៀតសោតកាលដែលយើងខ្ញុំយាត្រាទៅដល់ហើយលោកអង្គងឹតក្នុងវេលារាត្រីលោកដល់ពេលរុនរះឡើងសាជាថ្មីក៏សូមអោយអាហារទៅកើតមានប្រកបអោយបានគ្រប់គ្រាន់តាមកំណត់រាល់ថ្ងៃឆត្តមេតាំងវរង្គវរេយើងខ្ញុំសូមទទួលយកប្រពន្ធនៃជាគម្រប់6ប្រការមួយទៀតសោតយើងខ្ញុំសូមអោយមានចិត្តកតម្លាសទ្ធាក្នុងការបរិច្ចាគទានទុកជាអោយទានដំបានបានក្តីកំបីអោយចេះអរលោះឡើយមុនអោយទានក្តីកាលកំពុងអោយទានក្តីក៏សូមអោយមានចិត្តជ្រះថ្លាផុសផង់កុំលោកលោះអោយរួចហើយក៏កុំអោយមានចិត្តក្តៅក្រហល់ក្រហាយស្រាយក្រៃឡើយសន្តមេតាំងបរង្គវរេយើងខ្ញុំសូមទទួលយកប្រពន្ធនៃជាគម្រប់7ប្រការមួយទៀតសោតកាលយើងខ្ញុំនឹងរំលៀងខណ្ឌទៅតាមកំណត់ទីបង្គត់សោយព្រះវិលិលីសូមអោយបានប្រកាសឋានទសតសួរទេវលោកនាយដល់ជាឋានវិសេសលោកសយតអំពីឋានលោកក៏សូមអោយបានសម្រេចព្រះប្រមាភិស័យសម្ពោធិញ្ញាណ
មិនមានវិលកើតចាស់ឈឺស្លាប់នៅក្នុងសង្សារភពតទៅមុខទៀតឡើយអត្ថមេតាំងបរិង្គបរិយយើងខ្ញុំសូមទទួលយកប្រកបនេះជាគម្រប8រួមជាពរ8ប្រការតមតថាងក៏ការសែនតោសត្តាអាហារីថនាពុទ្ធានប្រកបបទព្រះមលៃណាពុទ្ធានចៃច្បាស់លោកព្រះបានត្រាស់ហើយទើបព្រះអង្គទ្រង់ត្រាស់សម្ដែងដូច្នេះថាតាសតាំងវរង្គសុតតវាទេវន្តោឯតតៈប្រវិអចរង្គបតៈទេតាតោបិតានតាំងតធម្មេសតេអ៊ីតាំងវត្តមនមិខវិយទេវរាជាសច្ចំបតេវេសន្តរេវរង្គតថ្វាសកកាយយ៉ាងអបកមិកអកមិកតេភិក្ខវេមនីយភិក្ខុដ៏ខ្លាចភ័យក្នុងវិលវតសង្សារយសកកោរីសម្ដេចព្រះអន្ទ្រាធិរាជសត្វាព្រះអង្គបានស្នាព្រះរាជអង្ការព្រះបរមពុរិស័ទព្រះសូមប្រាប់ពរដល់ប្រសើរនោះហើយព្រះអន្ទ្រាធិរាជក៏អបសោភិណោសោសោមិណរីរីសប្បាយក្នុងចិត្តទើបព្រះអន្ទ្រាធិរាជទ្រង់សម្ដែងដូច្នេះថាយើងជាប្រអន្ធិធិរាជដែលមានអជាតបៈរិទ្ធិតត្វានុបានប្រទានប្រពរទាំង8ប្រការថ្វាយព្រះមហាក្សត្រាដូច្នេះហើយក៏សូមអោយព្រះវេស្សន្តរមហាអិសីបរិបោស្នាច់នៅក្នុងពេលនេះពរដែលយើងបានថ្វាយនេះអបកមិក៏ស្ដេចឡើងទៅកាន់វិមានវិជ្ជយន្តជាឋានរបស់ព្រះអង្គក្នុងការនងអាយញងសកបបបាំងនិតិតាំងបពតឲ្យខ្ញុំករណាអាត្មាភាពសំដីទៅទៅតបិស័យទេសនាកាន់សកបាដល់ប្រដាប់ប្រដានៅប្រគាថា43គាថាអេវង្គចប់សពគ្រប់បរិពរនៅក្នុងពេលនេះអាយញងI'm not.